រំលងទៅដល់បេក្ខជនទី5គឺលោកគឹមហៀងអគ្គនាយកក្រុមហ៊ុន Khmer Real Estate ចា៎ជាបឋមខ្ញុំបាទសូមជម្រាបគណៈកម្មការហើយនិងនិស្សិតទស្សនិកជនទាំងអស់ដែលមានវត្តមានពេលនេះបាទខ្ញុំបាទគឹមហៀងនាយកក្រុមហ៊ុន Khmer Real Estate តើអ្នកទាំងអស់គ្នាគិតថាតើតើយើងកាន់ក្នុងគ្រួសារដែលមានឪពុកជាថៅកែទៅអាចខ្លះជាថៅកែមែនទេឬក៏យើងគិតថាតើតើយើងកាន់ក្នុងត្រកូលដែលមានឪពុកជានាយករដ្ឋមន្ត្រីទៅយើងអាចខ្លះជារដ្ឋមន្ត្រីឬក៏មានឪពុកមានសញ្ញាបត្របណ្ឌិតទៅយើងអាចជាបណ្ឌិតប្រសិនបើយើងគិតថាអញ្ចឹងមែននោះប្រហែលជាឪពុកជើងម៉ាគឺជាឪពុករបស់ថៅកែអភិបាលហើយឪពុករបស់អភិបាលគឺជាអត្តនាយករដ្ឋមន្ត្រីហើយប្រហែលជាកូនអ្នកស្រែមួយចំនួនទាំងគេទាំងមនុស្សច្រើនប្រហែលជាគ្មានឱកាសរៀនបានបណ្ឌិតទេព្រោះឪពុកចូលមានបណ្ឌិតដើម្បីខ្លះជាដឹកនាំល្អម្នាក់មនុស្សជាច្រើនក៏កាន់តែគិតថាជាអ្នកដឹកនាំវាតតែយើងត្រូវតែនិយាយទៅគឺតែក្នុងគ្រួសារអភិជនមានឋានៈមានអំណាចមានទ្រព្យសម្បត្តិវាតតែយើងរៀនបានសញ្ញាបត្រធំចំណេះដឹងខ្ពង់ខ្ពស់ភាសាល្អវាតើយើងមានទ្រព្យសម្បត្តិច្រើនជាការពិតជាអ្នកដឹកនាំអ្វីដែលសំខាន់គឺយើងមានតាំងពីចំណេះវិជ្ជាមានទ្រព្យសម្បត្តិមានខ្សែរយៈមានវងតកោអានឹងបើជាខិតជាដឹកនាំបានប៉ុន្តែអ្វីដែលខ្ញុំចង់សម្ដៅលើពេលនេះមានចំណុចពីរដែលដឹកនាំតើតមានជាដាច់ខាតទី1គឺខ្ញុំសង្ឃឹមលើសិលធម៌ជាមនុស្សទី2គឺក្រមសិលធម៌វិជ្ជាជីវៈតើសិលធម៌ជំនឿចង់សម្ដៅលើអ្វីមិនថាឡើយក្នុងអង្គភាពសាធារណៈក្នុងក្រុមហ៊ុនឯកជននេះប្រសិនបើគេចង់លើកមនុស្សម្នាក់ឬក៏ត្រូវការបកគោលដែលជានឹងនៅបន្តមិនខ្វះទេអ្នកដែលចង់មកធ្វើការមានថាក្រុមហ៊ុនមួយក៏ត្រូវការបុគ្គលិកម្នាក់ដែលជានាយកក្រុមហ៊ុនជា CEO ជា GM មិនខ្វះទេអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់អ្នកប្រកែកមិនខ្វះមកទេប៉ុន្តែអ្វីសំខាន់គឺក្រមសីលធម៌ជាមនុស្សក្នុងក្រុមហ៊ុនមួយបើសិនជាដឹកនាំមានកោសតមិនល្អខ្ញុំចង់និយាយពីប្រុសចុះជាអ្នកដឹកនាំក្នុងក្រុមហ៊ុនមួយប៉ុន្តែជាមនុស្សអាចនិយាយថាចូលចិត្តផឹកស្រាចូលចិត្តដើរលេងយប់លេងល្បែងចិញ្ចឹមស្រីតាប្រេតតាប្រាស់តើបុគ្គលនោះអាចថាជាអ្នកដឹកនាំល្អបានឬអត់បើទោះបីជាគាត់មានគំនិតជ្រៅជ្រះគាត់មានបបផ្សព្វប្រកែគាត់ជាមនុស្សប្រកែមែនខ្លាំងមែនប៉ុន្តែបើសូវធោះគាត់ខ្សោយអាហ្នឹងគឺនាំគ្រោះទៅមុខមិនអាចទៅមុខបានទេក្នុងសង្គមដូចគ្នាអញ្ចឹងបើសិនជាអ្នកនៅក្នុងជួរសាធារណៈគាត់រៀនមកបច្ចុប្បន្នសញ្ញាបត្របណ្ឌិតមកពីអាមេរិកគាត់ជាគ្រូក្នុងគ្រូសាអភិជនដើមទៅសំនឹងថៃជាអ្នកនាំបន្តមែនចុះបើសិនជាសូវធោះសង្គមគាត់អន់មានន័យថាគាត់ជាមនុស្សដែលមិនអាចគ្រប់គ្រងលើខ្លួនឯងបានសិលធម៌គឺសម្រាប់ឲ្យបកគោនឹងគឺអាចគ្រប់គ្រងខ្លួនឯងចេញពីអំពើអបាយមុខចេញអំពើដែលសង្គមមិនទទួលស្គាល់ក្រៅអំពីសិលធម៌ខ្ញុំសូមនិយាយអំពីក្រមសិលធម៌វិជ្ជាជីវៈក្រមសិលធម៌ជីវៈដែលខ្ញុំសម្ដៅលើពេលនេះគឺមានន័យថាធ្វើនៅអ្វីដែលយើងគួរធ្វើគុំធ្វើនៅអ្វីដែលយើងមិនគួរដូចជាថាបើធ្វើបើសិនជាធ្វើអាជីវកម្មគឺដល់អាជីវកម្មគុំនិយាយពីរឿងនយោបាយបើធ្វើនយោបាយគឺនយោបាយគុំផ្ទះប៉ុណ្ណារឿងសេដ្ឋកិច្ចព្រោះពាក្យថាក្រុមសុខវិជ្ជាឧទាហរណ៍ថាជាគ្រូបង្រៀនតើអ្នកត្រូវធ្វើអ្វីគឺបង្រៀនកុំឲ្យលុះពីហ្នឹងជាវិស្វករធ្វើផ្លូវថ្នល់គឺយើងត្រូវតែធ្វើបានល្អឧទាហរណ៍គឺជាមន្ត្រីនៅមន្ទីរមួយផ្នែកសាធារណការជាវិស្វករពេលក្រុមហ៊ុនម៉ៅការមួយបានធ្វើផ្លូវនឹងហើយឲ្យគាត់ចុះពិនិត្យមើលគុណភាពគាត់បានចុះមើលហើយក៏ឃើញថាក្រុមហ៊ុនធ្វើផ្លូវមិនត្រឹមត្រូវទេប៉ុន្តែដោយសារតែក្របដាស់ដុល្លារហ្នឹងបានបាត់បង់បាត់បិទភ្នែកគាត់បានបំបត្តិនៅចំណេះដែលគាត់រៀនប្រមាណគាត់បានរៀបការថ្នាក់លើថាផ្លូវនេះគេធ្វើបានល្អត្រឹមត្រូវអានោះមានថាការក្បត់មិត្តនឹងអ្វីដែលហៅថាក្រមសីលជីវៈជាមេធាវីគាត់ក្តីគាត់នឹងជាចោរប្លន់ប៉ុន្តែដោយសារឲ្យលុយច្រើនពេកគាត់បែរទៅឆ្កាពីគាត់ក្តីនឹងឬខ្លួនទៅវិញគាត់ថាដោយសារតែគេឲ្យលុយច្រើនពេកអញ្ចឹងនៅក្នុងសង្គមសម័យទំនើបមិនថាសង្គមកម្ពុជាឬសង្គមបរទេសអ្វីក៏ដោយក្នុងសង្គមនេះមនុស្សជាច្រើនណាស់ក្នុងក្រុមហ៊ុនមួយក្នុងសង្គមមួយក្នុងប្រទេសជាតិមួយបុគ្គលដែលមានចំណេះដឹងច្រើន
miên mình khoa chào nát nè chè bộ cô đại miên khăn ông cô xã thì chọn cả chào này bắt tay ào vây đai xà la mình ban bằng liền ào vây đai sẵn cung bởi bạc đoàn phật cứ bộ cô đại miên tuy chẳng này được khen màn là gì bộ cô đại miên xà la thoa chi mà nước hai bộ cô đại miên con sâu thơ vì chưa bè lò cũng bỏ cô tận tí nâng lấy tí để con đất nôn ông bỏ thịt nà mối sẵn cung mùi ná cứ con đừng thua ở đây là o đó sẵn cung đồng con sâu chỉ biết cứ chịu vây mối để không sẵn cung dưỡng cầm bông tại trái cả dưỡng cầm bông tại trái cả hai con sâu chỉ biết đấy cứ mình nghe miên đi mình nghe miên mà con sâu chỉ cứ mình nghe miên viên trái cát chanh tí bác bông dự thom chết bằng nửa nông thông được chưa mà nông nâng tôi là miền mình ai bỏng riêng bằng khi miền xả lan nâng nâng lượt lốt bỏng riêng mà nông dưỡng ai khá chưa mùi lò bán này bỏ xăng bỏ cô nâng cao mau mình mới chưa mùi lò khi miền xong cô mùi nâng đại bỏng riêng mà nông dưỡng khá chưa mùi lò bán này bỏ xăng bỏ mùi nâng cao mau mình mới chưa mùi lò em rất chưa bật tìm mình chứ bác bằng này mình mến cho chưa em rất sắp được chứ bác mà nông dưỡng ọc nế sao là thó chừng nó được nhiên chẳng tôi là một nước miền sao là thó lò chắc vô khó vô trời đang ở vay để cứu thương ở vay để mình cứu chết chui sừng cung anh ông hái cứ chịu vay đại dương lại cả sau đó sẽ cái đây tới nét đất non bằng to nó khó gặp thiên được sừng cung mới chuẩn nên vị chia sầm khán đất thì sao sầm khán to sầm mắt sầm khán tâm nét tâm non sừng cung sầm khán bắt nào vay để sầm khán lên đóng cho ba đứa tiền cho mấy tế cho nên là bến tí mối cứ con sẽ là thoa chia mình luôn tí tí cứ con sẽ thoa vị chia cho vẹn thua ở vay để cứu thương xong mặc quần cho anh bà đang bày mô tầm năng thiệp có ở trong ổ